ธิสัตว์និងយៈរក្សាសាលាដំណាក់កាលកន្លងទៅព្រះពោធិសត្វបានកើតក្នុងត្រកូលព្រាហ្មណ៍មួយដែលប្រកបអាជីពជាអ្នកលក់ដូរនៅទីក្រុងកាសិការីអញពេលនេះមានអាយុច្រើនអាចជួយកិច្ចការលោកពុកបានខ្លះហើយដូចនេះអញគួរជួយគាត់តាមដែលអាចធ្វើបានលោកពុកនឹងចេញដំណើរទៅកាន់ក្រុងពារាណសីមែនទេខ្ញុំសូមអនុញ្ញាតទៅជាមួយផងដើម្បីបានជួយកិច្ចការខ្លះដល់លោកពុកពុកថាដូចជាមិនចាំបាច់ទេឯងនៅផ្ទះទៅគ្រាន់នឹងបានជួយម្ដាយឯងវិញណាបាទលោកពុកអ្នកម៉ែនៅផ្ទះទោះជាមានកិច្ចការច្រើនក៏មិនប្រឈមនឹងគ្រោះថ្នាក់ដែរចំណែកលោកពុកត្រូវធ្វើដំណើរផ្លូវឆ្ងាយផងប្រឈមនឹងគ្រោះថ្នាក់ផងបើមានខ្ញុំគង់នឹងបានជួយគ្នាណាលោកពុកបើឯងចេះគិតដូច្នេះពិតជាប្រសើរណាស់កូនប្រុសអញ្ចឹងឯងទៅក្រុងពារាណសីជាមួយពុកចុះកាលឪពុកកូននិយាយត្រូវរើគ្នាហើយក៏នាំគ្នាចេញដំណើរទៅកាន់ក្រុងពារាណសីដើម្បីលក់ដូរទំនិញដែលមានល្ងាចនេះប្រហែលមិនអាចនឹងទៅដល់ទីក្រុងពារាណសីទេត្រូវរកកន្លែងស្នាក់នៅមួយយប់សិនជំរាបសួរលោកបងអើយដោយសារខ្ញុំធ្វើដំណើរទៅក្រុងពារាណសីហើយនៅឆ្ងាយទៀតតើខ្ញុំអាចសុំស្នាក់អាស្រ័យមួយយប់ផងបានទេអូអ្នកកំឡោះខ្ញុំមិនកំណាញ់ទេតែថាផ្ទះរបស់ខ្ញុំវាតូចពេកពិបាកនឹងទទួលភ្ញៀវពីចម្ងាយណាស់នៅខាងមុខបន្តិចមានសាលាដំណាក់មួយអ្នកអាចបន្តដំណើរទៅតែបន្តិចទៀតអាចសម្រាកនៅទីនោះបានតែថាក្នុងសាលាដំណាក់នោះមានអ្វីដែរលោកបងអូគឺថាមានយៈកំណាចមួយស្នាក់នៅចាំថែរក្សាសាលាដំណាក់នោះយៈនោះជាអ្នកបម្រើស្ដេចយៈវេសាវ័នអស់រយៈពេល12ឆ្នាំទើបទ្រង់អនុញ្ញាតឲ្យចាប់មនុស្សដែលចូលទៅក្នុងសាលាសំណាក់ស៊ីបានលើកលែងតែអ្នកដែលបាននិយាយពាក្យថាអាយុវែងនៅពេលកណ្ដាស់លោកពុកយប់នេះយើងស្នាក់នៅទីនេះមួយយប់សិនហើយចាំព្រឹកស្អែកសឹមបន្តដំណើរទៅកាន់ក្រុងពារាណសីនឹងហើយកូនប្រុសមិនអីទេសម្រាប់ទីណាក៏បានដែរឲ្យតែមានសុវត្ថិភាពគឺជារឿងល្អហើយបាទលោកពុកពេលសម្រាប់នៅទីនេះបើលោកពុកកណ្ដាស់ខ្ញុំនឹងនិយាយថាសូមលោកពុកអាយុវែងបើខ្ញុំកណ្ដាស់សូមលោកពុកនិយាយដូចគ្នាអញ្ចឹងដែរណាលោកពុកហេតុអីត្រូវនិយាយយ៉ាងហ្នឹងកូនប្រុសគឺថាដើម្បីការពារនៅមហន្តរាយផ្សេងៗណាលោកពុកលុះពេលឃើញពោធិសត្វនិងឪពុកចូលមកក្នុងសាលាដើម្បីសម្រាកយៈក៏ផ្លុំធូលីឲ្យហើរចូលទៅក្នុងច្រមុះឪពុកពោធិសត្វទើបគាត់កណ្ដាស់ឡើងភ្លាមហាច់សូមឲ្យលោកពុកមានអាយុវែង100ឆ្នាំណាសូមកូនប្រុសមានអាយុវែង100ឆ្នាំដូចគ្នាណាសាធុសាធុសាធុពេលឪពុកកូននិយាយពាក្យនេះដូចគ្នាធ្វើឲ្យយៈនោះមិនអាចចាប់ស៊ីបានហើយពោធិសត្វក៏បានជួបនឹងយៈនោះការដែលអ្នកកើតមកជាយៈព្រោះអ្នកបានធ្វើអំពើអាក្រក់ពីជាតិមុនបើជាតិនេះអ្នកនៅតែសម្លាប់មនុស្សសត្វទៀតអ្នកក៏មិនអាចមកចាប់ជាតិជាមនុស្សវិញបានទេបើអញ្ចឹងតើខ្ញុំគួរធ្វើយ៉ាងដូចម្ដេចទើបអាចមានចំណីស៊ីបានអ្នកត្រូវរក្សាសិល5ហើយហូបតែចំណីណាដែលជាសត្វស្លាប់ស្រាប់ទៅណាអ្នកនឹងអាចរួចចាកពីវីរាបានសាធុសាធុសាធុយៈស្ដាប់ការទូន្មានហើយក៏មានចិត្តជ្រះថ្លារួចសូមធ្វើជាអ្នកបម្រើពោធិសត្វនិងរក្សាសិល5តាមដែលពោធិសត្វបានបង្រៀនគ្រានោះព្រះបាទព្រហ្មទត្តជ្រាបពីហេតុដែលពោធិសត្វបង្ក្រាបយៈបានទ្រង់ក៏បានតែងតាំងជាសេនាបតីឯយៈឲ្យនៅចាំថែរក្សាទ្វីក្រុងតទៅការតាំងសតិទម្លាប់បែបណាវានឹងទៅជាយ៉ាងនោះសូមបីពាក្យកណ្ដាស់ល្អឬអាក្រក់ក៏យើងអាចទម្លាប់បានដែរអ្នកមានស្មារតីរឹងមាំល្អមានការភ្ញាក់រលឹកជាប្រក្រតីតែងបានទទួលលទ្ធផលគួរជាទីរីករាយនៅទីបំផុតសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូជាទីជ្រះថ្លាជាច្រើនទៀតពីមាគ៌ាព្រះធម៌នាំមកជូនដោយ Medphone